ស្រុកយើងនៅតែមានសេចក្តីត្រូវការធនធានមនុស្សខាងជំនាញបងប្អូនដែលបានដាក់ពាក្យប្រឡងសញ្ញាបត្រទុតិយភូមិទាំងស្វ័យរិននិងបេក្ខជនពេញសិទ្ធិពិតជាមានភ័ព្វសំណាងជាប់ដោយមិនបាច់ប្រឡងឆ្នាំនេះដោយសារតែការរីករាលដាលនៃមេរោគ COVID-19 ក្រសួងអប់រំយុវជននិងកីឡាមិនអាចរៀបចំការប្រឡងបានក្រោយពេលដែលលើកកាលបរិច្ឆេទប្រឡងជាបន្តបន្ទាប់តាំងពីខែសីហាមកឥឡូវនេះបងប្អូនគ្មាននរណាទឹកភ្នែកដោយសារតែការប្រឡងធ្លាក់សញ្ញាបត្រទុតិយភូមិនោះទេដូច្នេះសូមប្រឹងប្រែងនៅពេលបន្តការសិក្សាទៅមុខទៀតឬមួយក៏ចាប់ផ្ដើមគិតគូរអំពីការប្រកបរបរផ្សេងៗដើម្បីចិញ្ចឹមជីវិតបងប្អូនពេញវ័យហើយភាគច្រើនគឺធំដឹងក្តីហើយកាលណាចប់ថ្នាក់ទី12ពលប្រឡងជាប់មានសញ្ញាបត្រទៀតនោះមានន័យថាបងប្អូនកាន់តែមានសិទ្ធិនៅក្នុងការគិតនិងការធ្វើនៅក្នុងសង្គមកម្ពុជាទោះបីជាគ្រួសារខ្លះប្អូននៅពឹងអាស្រ័យលើអាណាព្យាបាលក៏ដោយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ការគិតនិងការសម្រេចចិត្តគឺមានច្រើនជាងពេលដែលប្អូនៗរៀននៅវិទ្យាល័យដែរនៅក្នុងចំណោមប្អូនៗទាំងអស់ប្រកបជាភាគច្រើនចាប់អារម្មណ៍បន្តរៀននៅគ្រឹះស្ថានឧត្តមសិក្សាហើយក៏មានអ្នកខ្លះអាចនឹងងាកមកប្រកបរបរទទួលទានចិញ្ចឹមជីវិតសម្រាប់អ្នកដែលបញ្ចប់ការសិក្សាត្រឹមនេះហើយចាប់ផ្ដើមប្រកបការងារឬអាជីវកម្មសូមជូនពរប៉ុន្តែប្រសិនបើពេលការងារនិងមុខរបរប្រសើរគួរតែងាកមកបន្តការសិក្សាឡើងវិញក៏មិនទាន់ហួសពេលដែរដោយឡែកបងប្អូនដែលសម្រេចចិត្តបន្តសិក្សាសូមបងប្អូនពិចារណាជាមួយនឹងយើងខ្ញុំអំពីមុខជំនាញដែលគួរតែរៀនគួរតែបន្តពីព្រោះនៅពេលនេះនៅក្នុងស្ថាប័នអប់រំឧត្តមសិក្សានៅពេលនេះមានជំនាញច្រើនជំនាញដែលមាននៅស្ថាប័នឧត្តមសិក្សានៅកម្ពុជានាពេលនេះគឺមានចូលចង់ដល់រយទីដឹងពីព្រោះវាបែកមែកបែកខ្នែងជាច្រើនដូចជាគ្រាន់តែភាសាអង់គ្លេសមួយវាមានអង់គ្លេសខាងជំនាញបកប្រែជំនាញខាងសារព័ត៌មានជំនាញខាងទំនាក់ទំនងជំនាញខាងបង្រៀននៅមុខជំនាញគ្រប់គ្រងថែមទៀតវាមានជំនាញគ្រប់គ្រងពាណិជ្ជកម្មជំនាញគ្រប់គ្រងរដ្ឋបាលវាមានតាំងពីជំនាញភស្តុភារទូរគមនាគមន៍កសិកម្មនោះក៏បែកជាច្រើនទៀតនៅមានច្បាប់មានពេទ្យហើយបច្ចេកវិទ្យាព័ត៌មាននោះក៏រឹតតែច្រើនផងដែរតាំងពីផ្នែក software សរសេរកូដខាង network ជាទូទៅការសម្រេចចិត្តរបស់បងប្អូនយ៉ាងណានៅក្នុងនាមជារៀមច្បងយើងខ្ញុំមិនអាចថាទេបានទេពីព្រោះការសម្រេចចិត្តរបស់បងប្អូនមិនមែនចេះតែសម្រេចចិត្តនោះទេគឺប្រកបជាមានការជំរុញពីក្រុមគ្រួសារពីខ្លួនឯងស្រឡាញ់ចូលចិត្តដូច្នេះអ្វីដែលរៀមច្បងចង់ចែករំលែកគឺខំប្រឹងរៀនសូត្រនិងដកស្រង់បទពិសោធន៍នៅចំពោះជំនាញដែលខ្លួនមានបើមិនដូច្នេះទេបងប្អូនបានត្រឹមតែចុះឈ្មោះចូលរៀនមានសញ្ញាបត្រតែធ្វើអ្វីមិនកើតនឹងគេតែប៉ុណ្ណោះដូច្នេះវាខាត់ពេលវេលាសរុបមកវិញការសម្រេចចិត្តយ៉ាងណាគឺជាសិទ្ធិនិងការស្រឡាញ់របស់បងប្អូនហើយអ្វីដែលរៀមច្បងចែករំលែកគ្រាន់តែជាប្រទីបសម្រាប់បង្ហាញនិងយកជាការរិះគិតមួយតែប៉ុណ្ណោះប៉ុន្តែអ្វីដែលរៀមច្បងចង់សង្កត់ធ្ងន់គឺថារៀនជំនាញបច្ចេកទេសគឺងាយស្រួលរកការងារធ្វើរៀនខ្លីមិនអស់ថវិកាច្រើនហើយក៏អាចនឹងងាយស្រួលកែច្នៃប្រកបរបរទទួលទានដោយខ្លួនឯងផងដែរគ្រាន់តែមិនសូវមានការតបតែងខ្លួនដូចគេប៉ុណ្ណោះខ្ញុំអាចឆ្លាំង RVA ខ្មែរសំលេងនៃស្គ្រីបដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Followនិងស៊ីហ្វឺចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់សេថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹងចូលទៅលើអអទ្វីតគឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់អល់ប៊ូតុងគឺជាការស្រេច